ដោយប្រិយមិត្តច្បាស់ជាបានទស្សនារួចមកហើយថាតាក់ទងទៅនឹងឃ្លីបវីដេអូដែលកំពុងផ្ទុះកក្រើកពេញបណ្ដាញសង្គម ករណីនេះត្រូវបានមហាជនស្ទើរតែពេញមួយប្រទេសកំពុងផ្ទុះការវែងញែកបន្ទាប់ពីស្ត្រីជាប្រពន្ធបានប្រើអំពើហិង្សាវាយដំយ៉ាងចាស់ដៃទៅលើស្រីស្នេហ៍របស់ប្តីទាំងអាក្រាតកាយរួចថតបង្ហោះអើពេញបណ្ដាញសង្គម រវាងលោកខេសុនមួយជាមួយនារីដែលត្រូវបានប្រពន្ធតាមទាន់បានចេញមុខមកធ្វើការបកស្រាយថាដំបូងឡើយអ្នកទាំងពីរស្គាល់គ្នាតាមរយៈបណ្ដាញសង្គម ហើយប្រពន្ធដដានេះចំពោះរូបនាងវិញក៏បានសុំទោសជាសាធារណៈទៅដល់ស្ត្រីជាប្រពន្ធផងដែរចំពោះកំហុសទាំងឡាយដែលបានកើតឡើងមកនេះហើយរូបនាងក៏មិនប្តឹងតបតទៅវិញនោះដែរចំពោះអំពើហិង្សាមកលើខ្លួនជាចុងក្រោយរូបនាងក៏បានបត់ជើងក្រាបសំពះសុំខមាទោសទៅដល់អ្នកម្ដាយរបស់ខ្លួនផងដែរជំនួសតេតតងជាមួយនឹងប្រពន្ធតាមតន ប្តីនាំប្អូនស្រីចូលទស្សនៈបាទបងនិយាយចេះគឺបងប្អូនរបស់នេះបងដឹងមានការប្រើប្រាស់អំពើហិង្សាមានផ្អើលទៅទាំងប្រទេសទាំងដល់ជាមួយនឹងរឿងមួយនេះផងដែរបាទតើតើជាមួយនឹងករណីរឿងមួយនេះតើប្អូនស្រីក៏ចង់និយាយអំពីអីក៏ចង់លើកហេតុផលអំពីអីយើងជួយជាមួយប្អូនស្រីទាំងអស់មកជំនួយសួរបាទប្អូនស្រីបាទប្អូនស្រីសុំមិនបញ្ចេញឈ្មោះ បាទប្អូនស្រីកំពុងតែនៅក្នុងឃ្លីបវីដេអូដែលកំពុងផ្ទុះនឹងមែនបងប្អូនស្រីចា៎បាទប្អូនស្រីអាចនិយាយបន្តិចមើលមុននឹងឈានដល់តំណាក់កាននេះពីជំហានដំបូងស្គាល់ប្អូនប្រុសតាមរយៈណាតាមរយៈ Facebook តាមរយៈ Facebook ចា៎បាទនេះស្គាល់តាមរយៈ Facebook នេះក្នុងរយៈពេលប្រហែលអាចធ្វើការទំនាក់ទំនងគ្នាជារបៀបស្នេហាដល់ឈានចូលដល់នាំនេះចូលទស្សនា 3 ប្អូនស្រីថាយ៉ាងម៉េចបានប្អូនស្រីដល់ឋានៈទៅស្រឡាញ់គាត់រហូតដល់ចូលទស្សនៈរហូតដល់ប្រពន្ធគេទៅតាមតនៅក្នុងទស្សនៈត្បូងគាត់និយាយថាគាត់លែងគ្នាដាច់ហើយលែងគ្នាដាច់ហើយចា៎តែគាត់ជាមីម៉ាយមែនទេតែមិនបងគាត់មានប្រាប់ថាជាកន្លោះគាត់ប្រាប់ថាជាមីម៉ាយជាពូម៉ាយចា៎អូអញ្ចឹងពេលតាកតងមុនដំបូងហ្នឹងសួរគាត់ថា បងមានប្រពន្ធហើយនៅមានអីអញ្ចឹងទៅគាត់សួរថាគាត់ពូម៉ាយអញ្ចឹងហ៎ចា៎បាទគាត់មានថាគាត់ជាកន្លោះទេគាត់ថាជាពូម៉ាយអញ្ចឹងអូនទៅពេលគាត់ប្រាប់ថាគាត់ជាពូម៉ាយពេលនោះគឺគាត់មាននិយាយអីទៀតដល់ប្អូនស្រីលងស្រឡាញ់គាត់មកដល់ចំណុចនេះគាត់នៅតែនិយាយថាគាត់លែងគ្នាដាច់ហើយលែងគ្នាដាច់គាត់នៅតែនិយាយអញ្ចឹងចា៎អញ្ចឹងនៅពេលនោះប្អូនស្រីក៏សម្រេចចិត្តថាទទួលគាត់ ធ្វើចញ្ញាថាគាត់មានបានសន្យាថាចូលស្អីដណ្ដឹងចូលស្អីទេគាត់ធ្លាប់និយាយអូអញ្ចឹងបានន័យថានៅពេលនោះគាត់បានបន្ទាប់ពីគាត់ថាម៉ាយហើយគាត់នឹងធ្វើការទំនាក់ទំនងជាមួយនឹងប្អូនស្រីគាត់នឹងចូលស្ដីដណ្ដឹងប្អូនស្រីដល់ឪពុកម្ដាយទាំងម្ដងអូបាទបងប្អូនអរគ្នាតេតតងជាមួយនឹងករណីនេះតើបងប្អូនយល់ឃើញយ៉ាងណាដែរជំហានទី1ជំហានទី2ប្អូនចង់មានអ្វីទោះបន្ទាប់ពី ដឹងថាប្រពន្ធគេមកតន់ប្អូននៅក្នុងផ្ទះសណាក់នៅពេលនោះប្អូនមានអារម្មណ៍ថាភ័យពេលប្រទូសរ៉ៃប្អូនមានអារម្មណ៍ថាភ័យខ្លាំងណាស់ភ័យខ្លាំងភ័យខ្លាំងចា៎បាទហើយប្អូនមានអីមានអាឡូវអញនិយាយទៅបានបន្ទាប់ពីដឹងថាប្រពន្ធគេមកតាមតន់ដល់ផ្ទះសណាក់ឯងប្អូនដឹងថាខ្លួនឯងខុសធ្ងន់ណាស់ទេ ដឹងថាខ្លួនខុសធ្ងន់តោះបន្ទាប់ពីអូនឯងដឹងខ្លួនថាខុសធ្ងន់អូនឯងមានអីនិយាយទៅកាន់បងស្រីដែលជាប្រពន្ធរបស់គាត់ពីងច្បាប់ដែលក្រាក់បាទដល់ទៅទេខ្ញុំចង់សុំតោះគាត់សុំតោះមួយៗខ្ញុំនឹងកែខ្លួនថាខ្ញុំឈប់តាក់តងមួយគាត់ទៀតហើយឈប់តាក់តងមួយគាត់ហើយបន្ទាប់ពីបាយឃ្លីវីដេអូមួយនេះបន្ទាប់ពីដឹងថាមិនមែនតែបាយឃ្លីវីដេអូបន្ទាប់ពីដឹងថាគាត់នៅមានប្រពន្ធមានកូន
រាល់ថ្ងៃមិនមែនជាពោះម៉ាយដែលគាត់បានសន្យាជាមួយនឹងក្មួយនោះទេបាទអញ្ចឹងសន្យាជាមួយនឹងគាត់តាមរយៈវីដេអូនេះមានឆាតជាមួយគាត់ទេបាទមានឆាតជាមួយគាត់អញ្ចឹងអាចផ្ញើវីដេអូនេះទៅឆាតរបស់គាត់សុំទោសគាត់ក្រាបសុំទោសគាត់បាទពីព្រោះទោះបីយ៉ាងណាក៏យើងខុសដែរយើងចង់និយាយថាអាចនិយាយថាយើងជ្រៀតជ្រែកគ្រួសាររបស់គាត់តែបើសិនយើងដឹងច្បាស់ថាគាត់មានប្រពន្ធមានកូនដែលគាត់មិនទាន់បានលែងលះគ្នា 100% ក៏យើងអត់ទៅតាក់ទងគាត់ដែរនេះគំនិតបងអូនស្រីដែលនិយាយប្រាប់បងអញ្ចឹងមែនទេចា៎បាទបន្ទាប់ពីចេញវីដេអូមួយនេះហើយឃើញមតិមហាជនជាច្រើនក៏មានការអសោតាក់ទងជាមួយនឹងការវាយដំតាក់ទងជាមួយនឹងការប្រាំប្រើហិង្សាទៅលើបងអូនបងអូនមានគំនិតថាចង់ប្តឹងគាត់វិញទេនៅបន្ទាប់ពីគាត់ប្រើប្រាស់អំពើហិង្សាទៅលើបងអូនស្រីមានឃើញក្នុងវីដេអូនោះឃើញបងឃើញគាត់ជន់ផងគាត់ធាក់ផងគាត់តាក់ផងអូននេះមានគំនិតថាចង់ប្តឹងគាត់វិញទេអត់ទេព្រោះខ្ញុំទទួលខុសហើយអូបាទបងក៏សប្បាយចិត្តនៅពេលដែលឮពាក្យសម្ដីបងអូនស្រីមួយម៉ាត់នេះពីព្រោះយើងខុសចា៎យើងខុសជាមួយគាត់ឯងបាត់គាត់ប្រើប្រាស់អំពើហិង្សាបើមិនតែចិត្តស្រីដូចគ្នាបងគិតអញ្ចឹងមែនទេបាទចិត្តស្រីដូចគ្នាបើសិនជាប្តីម្នាក់ដូចជាប្តីរបស់បងអូនហើយទៅតាក់ទងជាមួយនឹងបងស្រីបងអូនក៏ខឹងដូចគ្នាមកឆាវដូចគ្នានោះបងណាចា៎បន្ទាប់មកទៀតបងអូនមានអីចង់និយាយទៅមហាជនទូទាំងប្រទេសជាពិសេសមិត្តភក្តិជាពិសេសបងប្អូនជាពិសេសម៉ាក់បន្ទាប់ពីគាត់ឃើញវីដេអូនេះដែលគាត់នៅឆ្ងាយបន្ទាប់ពីគាត់បានឃើញវីដេអូយើងដែលកំពុងតែទូមានគេជេរក៏ច្រើនមានគេអាណិតក៏ច្រើនមួយនេះជាពិសេសរឿងមួយនេះគឺជារឿងដែលអាសោចគេបើសញ្ញាសាមញ្ញស្ដាប់មានអីនិយាយទៅកាន់គាត់ហ្នឹងចង់សុំទោសម៉ាក់សុំទោសបងប្អូនទាំងអស់សុំទោសមិត្តភ័ក្តិអឺឥឡូវហ្នឹងខ្ញុំនឹងកំហុសហើយហើយមានអីបន្ថែមទៀតទៅកាន់គាត់ថាអូអាចចាញ់ចាញ់យើងចាញ់នៅការលុំលងគាត់តាម Facebook អញ្ចឹងអាចប្រាំផ្ញើទៅមិត្តភ័ក្តិអាចប្រាំផ្ញើទៅប្អូនដែរអឺនៅជំទង់ទង់ដោយបងសុំសួរបន្តិចបងស្រីអាយុប្រហែលនេះ17ឆ្នាំ17ឆ្នាំបាទបងប្អូនអរគ្នាមុនបងប្អូនស្រីខ្ញុំឲ្យគាត់ពាក់ម៉ាស់ប៉ុន្តែគាត់ចង់បើកម៉ាស់បាទគាត់ចង់បើកម៉ាស់គាត់ចង់បញ្ជាក់ប្រាប់ទៅកាន់បងប្អូនឲ្យបានជ្រាបឲ្យដឹងថាគាត់នៅពេលដែលអ្វីដែលគាត់ធ្វើខុសបងខេសិនមួយខ្ញុំដឹងថាខ្ញុំខុសហើយខ្ញុំក៏អត់ខ្លាចនៅបើកចំណងនៃការខុសរបស់ខ្ញុំដែរហើយគាត់មុននឹងគាត់និយាយច្បាស់លាស់ជាងខ្ញុំទៀតចាញ់និយាយថានិយាយច្រើនជាងនឹងទៀតគាត់មកស្ពាខ្ញុំថាឲ្យធ្វើវីដេអូសុំទោសជាសាធារណៈសុំឲ្យមហាជនសុំឲ្យក្មេងស្រីស្រីទាំងអស់សុំមេត្តាកុំគិតខុសដោយគាត់ចា៎បាទខ្ញុំយកគំរូតាមខ្ញុំអូខ្ញុំយកគំរូតាមបងអូនស្រីបាទបងស្រីម្នាក់នេះបើនិយាយទៅគិតជាពីអាយុវិញគឺអត់តាន់គ្រប់ចញ្ញាថាចញ្ញាថាគេហៅថាវ័យអនិច្ចជនណាបងប្អូនអរគ្នាគឺជាវ័យមួយគេហៅថាជាវ័យអីគេអឺអត់គ្រប់អាយុគេហៅវ័យអីគេអឺវ័យគេនេះដូចស្អីគេហៅវ័យគេអនិច្ចជនបាទហ្នឹងវីដេអូមួយនេះបាទអឺបើសិនជាគាត់អឺអត់ដឹងខ្លួនខុសតែគេប្រាប់ប្រាំអំពើហិង្សាគាត់អាចទៅប្តឹងជាមួយនឹងបរិសុទ្ធម្នាក់ហ្នឹងគាត់អាចទៅប្តឹងជាច្រើនទៀតនាំវែងឆ្ងាយបងប្អូនអរគ្នាប៉ុន្តែខ្ញុំសួរបងស្រីថាចង់ដាក់ពាក្យប្តឹងអត់ចង់អីអត់ចង់ឲ្យមានតឡាការណាជួយអត់ដល់គាត់ថាអត់នោះទេព្រោះគាត់ខុសហើយសម្រាប់ចិត្តអញ្ចឹងមែនបងអូនខ្ញុំឲ្យថាបងចេះតែនិយាយណាបាទបងអូនសម្រាប់ចិត្តអញ្ចឹងណាបាទមុនជួបជាមួយនឹងបុគ្គលដែលគាត់ចង់ជួបមុនគេគណៈពេលដែលគាត់កំពុងតែល្បីទូទាំងប្រទេសនៅការគេជឿនៅការគេជន់នៅការគេរិះគន់គាត់ក៏មានអ្វីផ្ដាំផ្ញើទៅដល់មហាជនទាំងអស់គ្នាជាពិសេសដល់សភាពនារីប្អូនស្រីស្រីទាំងអស់ទូទាំងប្រទេសឲ្យបានជាបថាមុននឹងឈានចូលដល់ដំណាក់កាលនេះប្អូនស្រីក៏ទទួលបានជាមួយនឹងការជាចុងក្រោយខ្ញុំចង់ប្រាំផ្ញើទៅស្រីស្រីទាំងអស់មុននឹងមុនធ្វើការសម្រេចចិត្តការសម្រេចចិត្តអ្វីមួយសូមមើលពីប្រវត្តិរបស់បាទអូខេរបស់គេច្បាស់សិនបាទ
គាត់មានការលងលងខ្លាំងមែនតើមកលោកលោកមកដល់ពេលនេះមានរឿងបែបនេះគាត់នៅទៅធ្វើការតំណងមកទៀតគាត់យ៉ាងម៉េចហ្នឹងហើយរហូតដល់មានរឿងប៉ុណ្ណឹងបន្ទោសស្រ័យប៉ុណ្ណឹងគាត់នៅតែមានការមកលងលងបន្ថែមទៀតចា៎ខ្ញុំអត់ខ្ញុំអត់ចង់វែងឆ្ងាយតែតើជំនឹងការលងលងនឹងកម្រិតណាចុះដល់ចំណុចណានោះទេក៏ប៉ុន្តែអឺគាត់បានបង្ហាញហើយនឹងគាត់បានធ្វើការបទសភាពពេលនេះខ្លីៗហើយខ្ញុំជឿជាក់ថាខ្ញុំអត់បន្ទោសខាងណាទេបើពុះមិនទៅលើក៏មិនមកមិនដែរបាទហើយជាចុងក្រោយសក្កិសម្ភារប្អូនស្រីនេះគឺជាលើកទី1តាមខ្ញុំបើកអង្គភាពបងលើកទី1ដែលខ្ញុំសម្ភារប្អូនស្រីដែលគាត់មកលុនតួអង្វរស្នើសុំឲ្យសម្ភារឲ្យធ្វើការបកស្រាយនឹងសុំទោសជាសាធារណៈមិនមានការតបតទេគឺមកសុំទោសជាសាធារណៈជាពិសេសសុំទោសទៅដល់បងស្រីដែលជាប្រពន្ធរបស់ប្អូនប្រុសដែលមានការទ្រាតទ្រង់ជាមួយប្អូនស្រីនេះអូខេដូច្នេះខ្ញុំចង់បង្ហាញមុខអ្នកដែលគាត់ចង់ជួបមុនគេចង់ដឹងថាគាត់ចង់ជួបមុនគេនោះគឺជាអ្នកណាខ្ញុំសួរគាត់សិនអ្នកដែលគណៈពេលនេះអ្នកដែលប្អូនស្រីចង់ជួបមុនគេហើយសុំទោសមុនគេជាអ្នកណាម៉ាក់ញ៉ាំម៉ាក់ចាអូខេអញ្ចឹងបងសុំជុំតាមសំណាសុំចេញបងស្រីបាទសុំទោសម៉ាក់កុំខកហើយម៉ាក់ខំតើអត់កូនជិះខែកុំខកទៅបានខំខំទេឬនេះផងដែរបងប្អូនគ្នាអឺខ្ញុំបាននិយាយចំទៅគឺមុននឹងនេះគាត់មកតាមពិព្រឹកហើយខ្ញុំធ្វើការស្រាវជ្រាវរោគម្ដាយរបស់គាត់បើមិនចឹងទេមិនដឹងថាគាត់បើមិនដឹងថារឿងពេលនេះសង្ថាមុខកលែងការងារក៏គេអត់ឲ្យធ្វើដែរបាទកលែងបាទកលែងការងារក៏គេប្រឈប់កលែងនេះនិយាយទៅគឺរឿងប៉ុណ្ណឹងគេអត់ឲ្យធ្វើការងារនោះទេអញ្ចឹងបានខ្ញុំជួបគាត់តាមពិព្រឹកអញ្ចឹងខ្ញុំរលេចទូរស័ព្ទម៉ាក់គាត់ខ្ញុំចង់ទៅសួរម៉ាក់គាត់ហើយខ្ញុំឲ្យក្រុមការងារអញ្ជើញម៉ាក់គាត់មកដល់ការិយាល័យរបស់ខ្ញុំដើម្បីឲ្យទទួលយកកូនម្នាក់នេះដើម្បីផ្ដល់កម្លាំងចិត្តគឺអត់ចង់ឲ្យគាត់បន្ទោសកូនបន្ថែមទៀតទេតាមកពិតគាត់អត់បានបន្ទោសកូនអឺដល់ឋានៈដែលទទួលយកបានតែមានពេលនេះមានលើកទឹកចិត្តកំហុសអ្នកណាក៏កើតមានដែរគាត់តិចឯនឹងច្រើនគាត់មួយទៀតល្បីឬក៏មិនល្បីតែប៉ុណ្ណឹងឯងអញ្ចឹងតែបើសិនជាខុសហើយចេះកែគេជាប់គុក25ឆ្នាំគេចេញមកវិញគេខ្លាចជាអុកញ៉ាអេដាំបានបាទអ្នកណាក៏កើតមានឡើងតែតិចច្រើនដូច្នេះខ្ញុំមានតែសំណពរទៅដល់បងប្អូនទាំងអស់គ្នាមហាជនទូទាំងប្រទេសជាពិសេសបងប្អូនដែលនៅស្រុកកំណើតគាត់សូមមេត្តារាប់អានគាត់ធម្មតានិយាយជាមួយគាត់ធម្មតាគ្មានអ្នកណាគេចង់បែបនេះនោះទេក៏ប៉ុន្តែអញនិយាយថាជាព្រំលិខិតអញនិយាយថាវិជាការលងលោមរបស់មនុស្សប្រុសក្បាលខូចមួយចំនួននឹងឯងបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹង